បាទនេះគឺជាស្ថានទូតអាមេរិកប្រចាំនៅព្រះរាជាណាចក្រកម្ពុជាហើយស្ថានទូតអាមេរិកប្រចាំនៅព្រះរាជាណាចក្រកម្ពុជានេះផងដែរគឺមានទីតាំងជាប់ទៅនឹងវត្តភ្នំហើយទល់មុខហ្នឹងគឺសន្តាគារសានវេបាទហើយសន្តាគារសានវេហើយគឺក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបាទទីតាំងស្ថានទូតអាមេរិកបាទនេះគឺជាច្រកវាគឺក៏ជាកន្លែងដែលស្នើសុំវីសាបាទសម្រាប់ពលរដ្ឋខ្មែរដែលចង់ទៅលេងកម្សាន្តក៏ដូចជាទៅរស់នៅសហរដ្ឋអាមេរិកបាននេះខាងខាងមុខនៃស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅព្រះរាជាណាចក្រកម្ពុជាបាទ